បាទខ្ញុំបាទសូមគ្រប់ជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំបានលើកយកអត្ថបទមួយដែលមានចំណងជើងថានេះហើយជាព្រះបុត្រាទាំងពីររបស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋក្នុងថ្ងៃបូជាមេដាបាទក្នុងទិដ្ឋភាពដ៏សែនសោកសៅនៃថ្ងៃបូជាអ្នកម្នាងអុកផូឡាបាទនៃសម្ដេចក្រមព្រះនរោត្តមរណរដ្ឋនៅវេលាព្រឹកនេះនៅថ្ងៃទី20ខែមិថុនាបាទបានធ្វើឲ្យប្រជានរាស្ត្រស្ទើរទូទាំងប្រទេសមានការអាណិតអាសូរបាទសោកស្ដាយបាទសោកស្រណោះជាពន់ពេកបាទចំពោះព្រះបុត្រាទាំងពីរគឺបុត្រាច្បងមាននាមនរោត្តមសុធិរិទ្ធបាទប្រសូតក្នុងឆ្នាំ2003និងបុត្រទី2មាននាមនរោត្តមបាទរណវង្សប្រសូតក្នុងឆ្នាំ2011បាទគួររំលឹកពីជីវប្រវត្តិរបស់អ្នកម្នាងអុកផូឡាបន្តិចបាទអ្នកម្នាងធ្លាប់មានចំណងអាពាហ៍ពិពាហ៍ដំបូងជាមួយឯកឧត្តមវែងសេរីវុឌ្ឍអតីតរដ្ឋមន្ត្រីក្រសួងទេសចរមិនយូរប៉ុន្មានជីវិតអាពាហ៍ពិពាហ៍របស់អ្នកម្នាងអុកផូឡាបានដល់ផ្លូវបំបែកក្រោយពីបែកបាក់ពីស្វាមីតួឯកអប្សរាស្រស់សុភាបាទរូបនេះត្រូវបានសម្ដេចក្រមព្រះនរោត្តមរណរដ្ឋបាទសពរាជហឫទ័យនឹងបានសាងជីវិតគ្រួសារជាមួយគ្នាក្រោយពីព្រះអង្គបានលែងលះជាមួយនឹងអ្នកម្នាងម៉ារីរណរដ្ឋបាទការរួមរស់ជាមួយសម្ដេចក្រមព្រះនរោត្តមរណរដ្ឋបានដាក់ព្រះនាមអ្នកម្នាងថានរោត្តមផូឡារណរដ្ឋនឹងប្រសូតបានបុត្រពីរព្រះអង្គជាចំណងដៃគឺបុត្រច្បងមាននាមនរោត្តមសុធិរិទ្ធប្រសូតក្នុងឆ្នាំ2003បាទនឹងបុត្រទី2មាននាមនរោត្តមរណវង្សបាទប្រសូតក្នុងឆ្នាំ2011បាទជាអកុសលនៅថ្ងៃទី17ខែមិថុនាឆ្នាំ2018អ្នកម្នាងអុកផូឡាបានទទួលមរណភាពក្នុងព្រះជន្ម39ឆ្នាំដោយឧបទ្ទវហេតុបាទគ្រោះថ្នាក់ចរាចរណ៍ក្នុងដំណើរជាមួយព្រះស្វាមីនិងយាងចុះទៅសួរសុខទុក្ខប្រជាជនដែលជាសមាជិកសមាជិកាគណៈបព្វហ៊ុនសំពេចនៅផ្លូវជាតិលេខ4មកក្នុងស្រុកព្រៃនប់ខេត្តព្រះសីហនុសពរបស់អ្នកម្នាងត្រូវបានបូជានាព្រឹកនេះហើយបាទគឺថ្ងៃទី20ខែមិថុនាឆ្នាំ2018គួររំលឹកថាកាលពីថ្ងៃទី24ខែមេសាឆ្នាំ2015កន្លងទៅក្រោយពីបានវិលត្រឡប់មកពីជួបអ្នកគាំទ្រខ្លួននៅក្នុងខេត្តកំពង់ចាមព្រះអង្គម្ចាស់នរោត្តមរណរដ្ឋនិងអ្នកម្នាងអុកផូឡាបានជួបគ្រោះថ្នាក់ចរាចរណ៍នៅកំណាត់ផ្លូវជាតិលេខ7នៅភូមិព្រៃខ្វាត់ឃុំខ្វាត់ធំស្រុកព្រៃឈរខេត្តកំពង់ចាមរួចម្ដងមកហើយដោយរថយន្តដឹកដីបានបើកចូលកាត់ក្បួនរថយន្តត្រង់ក្នុងដំណើរមកកាន់រាជធានីភ្នំពេញបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share និង subscribe អ្នកមួយអ្នកមួយផងដើម្បីទទួលនៅអត្ថបទព័ត៌មានថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃពីឆានែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា